ពុទ្ធទាំងសរណង្គច្ឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធជាទីពឹងធម្មយ៉ាងសរណង្គច្ឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះធម៌ជាទីពឹងសង្ឃាំសរណង្គច្ឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះសង្ឃជាទីពឹងជីវិតដែលយើងគិតថាជារបស់យើងកើតឡើងហើយវាក៏រលាយចែកតាមធាតុសេចក្តីស្រឡាញ់ក៏មិនអាចកាន់កាប់ទៀតថ្ងៃមួយវាប្រែបាត់ទុកតែកំជាប់តាមខ្លួនយើងរត់រកសូភៈមង្គលយើងខ្លាចការបាត់បង់តែអ្វីនៅលើលោកនេះគ្រាន់តែជាការប្រព្រឹត្តទៅតាមកម្មអនិច្ចំមានន័យមិនទៀងទុក្ខំជីវិតមិនអាចជៀសវាងសេចក្តីឈឺអត្តានត្តាគឺមិនមែនខ្លួនយើងទាំងអស់កើតឡើងហើយរលត់ទៅវិញពាក្យថាត្រៃលក្ខcònមានន័យជ្រាលជ្រៅជួយបង្ហាញផ្លូវចេញពីវាលវត្តដាក់សង្សារអ្វីកើតឡើងព្រោះមានបច្ច័យរបស់វាដល់ពេលវេលាវាក៏បាត់រលាយបាត់វិញអនិច្ចំរាងកាយនេះមិនទៀងមែនពិតទុក្ខំក្នុងមួយជីវិតយ៉ាងច្បាស់ជាឈឺអនត្តាយ៉ាង32មិនមែនជារបស់នៃយើងទាំងអស់កើតឡើងគ្រាន់តែឆ្លងកាត់ដោយកម្មបើយើងយល់ពិតចិត្តនឹងស្ងប់ស្ងាត់លែងចង់កាន់កាប់លែងខ្លាចការបាត់បង់អនិច្ចំសូមយល់ក្នុងចិត្តជីវិតនេះមិនទៀងមែនពិតទុក្ខំធ្វើចិត្តឲ្យប្រៃខ្លាយជាសុខអនត្តាមិនមែនខ្លួនគិតថាលែងមានណាញ់គិតតែមិនឲ្យចេញយើងនឹងជួបតែសេចក្តីស្ងប់ជួលបកតាមផ្លូវជីវិតដើរទៅមុខធ្វើចិត្តឲ្យស្ងប់ហើយបំភ្លេចទុកចោលទៅបាសត្វឬមកពីមុខសូមឲ្យរំលងបាសត្វឬមកពីក្រោយខ្នងសូមឲ្យរលីបាសត្វឬមកពីឆ្ងាយសូមឲ្យខ្លាយជាមិត្តបើមានអ្នកជន់ឈៀសូមឲ្យបានសុខមួយជីវិតចាំថ្មីរាល់ការពិតសូមឲ្យបានជោគជ័យពុទ្ធទាំងសរណង្គច្ឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធជាទីពឹងធម្មយ៉ាងសរណង្គច្ឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះធម៌ជាទីពឹងសង្ឃាំសរណង្គច្ឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះសង្ឃជាទីពឹងជីវិតដែលយើងគិតថាជារបស់យើងកើតឡើងហើយវាក៏រលាយចែកតាមធាតុសេចក្តីស្រឡាញ់ក៏មិនអាចកាន់កាប់ទៀតថ្ងៃមួយវាប្រែបាត់ទុកតែកំជាប់តាមខ្លួនយើងរត់រកសូភៈមង្គលយើងខ្លាចការបាត់បង់តែអ្វីនៅលើលោកនេះគ្រាន់តែជាការប្រព្រឹត្តទៅតាមកម្មអនិច្ចំមានន័យមិនទៀងទុក្ខំជីវិតមិនអាចជៀសវាងសេចក្តីឈឺអត្តានត្តាគឺមិនមែនខ្លួនយើងទាំងអស់កើតឡើងហើយរលត់ទៅវិញពាក្យថាត្រៃលក្ខcònមានន័យជ្រាលជ្រៅជួយបង្ហាញផ្លូវចេញពីវាលវត្តដាក់សង្សារអ្វីកើតឡើងព្រោះមានបច្ច័យរបស់វាដល់ពេលវេលាវាក៏បាត់រលាយបាត់វិញអនិច្ចំរាងកាយនេះមិនទៀងមែនពិតទុក្ខំក្នុងមួយជីវិតយ៉ាងច្បាស់ជាឈឺអនត្តាយ៉ាង32មិនមែនជារបស់នៃយើងទាំងអស់កើតឡើងគ្រាន់តែឆ្លងកាត់ដោយកម្មបើយើងយល់ពិតចិត្តនឹងស្ងប់ស្ងាត់លែងចង់កាន់កាប់លែងខ្លាចការបាត់បង់អ
និច្ចំសូមយល់ក្នុងចិត្តជីវិតនេះមិនទៀងមែនពិតទុកខំធ្វើចិត្តឲ្យប្រៃคล้ายជាសុខអនុត្តតាមិនមែនខ្លួនគិតថាលែងមានអញគិតតែមិនឲ្យចេញយើងនឹងជួបតែសេចក្តីស្ងប់